សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងខ្មោចក្នុងផ្ទះចាកាលពីរយៈពេលកន្លងទៅមានបងប្អូនប្រុសស្រី2នាក់បានចាកចេញពីស្រុកកំណើតដើម្បីមករស់នៅក្នុងទីក្រុងភ្នំពេញក្នុងគោលបំណងស្វែងរកការងារធ្វើបងប្រុសមានឈ្មោះថាសម្បូររីឯប្អូនស្រីមានឈ្មោះថាធីតាទាំងពីរនាក់បងប្អូននេះបានទៅជួលបន្ទប់នៅក្នុងភូមិមួយនៅក្នុងទីក្រុងភ្នំពេញហើយបានរកការងារធ្វើដោយសម្បូរទទួលបានការងារជាអ្នកលក់គ្រឿងសង្ហារិមនៅក្នុងហាងមួយដែលនៅក្បែរបន្ទប់ជួលរបស់គេតែដោយឡែកធីតាទទួលបានការងារជាអ្នកលក់សម្លៀកបំពាក់នៅក្នុងហាងមួយទៀតដែលនៅឆ្ងាយពីបន្ទប់ជួលរបស់ពួកគេទាំងពីរដោយសារតែហេតុនេះហើយរាល់ថ្ងៃធីតាត្រូវភ្ញាក់ពីព្រឹកហើយជិះម៉ូតូឌុបដើម្បីទៅកន្លែងធ្វើការឲ្យទាន់ម៉ោងនៅពេលដែលធីតាចាប់ផ្ដើមធ្វើការបានមួយរយៈនាងក៏បានស្គាល់មិត្តភក្តិស្រីម្នាក់ដែលធ្វើការជាមួយគ្នាមានឈ្មោះថាក្រវ៉ាន់ជាអ្នកមកពីខេត្តផ្សេងដូចធីតាដែរហើយនាងមករស់នៅក្នុងទីក្រុងភ្នំពេញនេះយូរណាស់មកហើយរាល់ថ្ងៃនាងរស់នៅជាមួយនឹងប្អូនស្រីរបស់នាងនៅក្នុងផ្ទះជួលមួយកន្លែងដែលនៅក្បែរកន្លែងធ្វើការនេះដោយសារតែនាងមាននិស្ស័យជាមួយនឹងធីតាហើយដោយសារតែផ្ទះជួលរបស់នាងធំហើយនាងនៅតែពីរនាក់បងប្អូននាងក៏បានហៅធីតាឲ្យទៅនៅជាមួយគ្រាន់បានជាគ្នាព្រោះថានាងឃើញថាធីតាត្រូវចំណាយលុយថ្លៃម៉ូតូឌុបឆ្ងាយហើយក៏ត្រូវក្រោកពីព្រលឹមដើម្បីមកធ្វើការទៀតផងធីតាកាលបើត្រូវបានមិត្តភក្តិហៅទៅនៅកន្លែងដែលនៅក្បែរកន្លែងធ្វើការបែបនេះនាងសប្បាយចិត្តណាស់នាងក៏បានប្រាប់បងប្រុសរបស់នាងនៅពេលដែលនាងត្រឡប់ទៅផ្ទះវិញហើយក៏បានសុំបងប្រុសរបស់នាងដើម្បីបានមករស់នៅជាមួយនឹងមិត្តភក្តិថ្មីនិងបានរស់នៅជិតកន្លែងធ្វើការរបស់នាងផងសម្បូរក៏មិនបានជំទាស់អ្វីដែរដោយសារតែគេគិតថានាងទៅរស់នៅជាមួយនឹងមិត្តភក្តិស្រីហើយគេក៏ទុកចិត្តប្អូនស្រីរបស់គេផងដែរលុះស្អែកឡើងធីតាបានរៀបចំសម្លៀកបំពាក់ហើយបានហៅម៉ូតូឌុបដើម្បីទៅផ្ទះរបស់ក្រវ៉ាន់ដោយសម្បូរក៏បានទៅជាមួយដែរដើម្បីឲ្យដឹងពីកន្លែងដែលធីតាស្នាក់នៅតាមផ្លូវចូលទៅផ្ទះនោះមានសភាពស្ងាត់ជ្រងំមានដើមឈើដុះអមជុំវិញដែលធ្វើឲ្យផ្លូវនេះមានសភាពស្ងាត់គួរឲ្យព្រឺឆ្អឹងខ្នងពេលទៅដល់ធីតាក៏បានឡើងទៅលើផ្ទះដើម្បីរៀបចំទុកដាក់សម្លៀកបំពាក់របស់នាងអ្វីដែលចម្លែកនោះធីតាបានចាប់អារម្មណ៍ថាផ្ទះនេះមានលក្ខណៈចាស់ហើយជាសំណង់បុរាណដែលជាផ្ទះដែលមានរចនាបថខ្មែរហើយនៅពេលដែលនាងបានចូលទៅដល់ក្នុងបន្ទប់នាងក៏បានឃើញគ្រឿងសង្ហារិមជាច្រើនដែលសុទ្ធសឹងតែគ្រឿងសង្ហារិមចាស់បុរាណដែលគេបានរក្សាទុកយូរណាស់មកហើយផ្ទះនេះមានពីរបន្ទប់ទល់មុខគ្នាដែលបន្ទប់នីមួយគឺជាបន្ទប់ភ្លោះដែលមានបន្ទប់ទឹកនិងផ្ទះបាយដាច់ដោយឡែកពីគ្នាផងដែរធីតាមិនបានចាប់អារម្មណ៍អ្វីប្លែកលើសពីនេះទៀតឡើយគឺនាងបានរៀបចំទុកដាក់សម្លៀកបំពាក់របស់នាងដោយមានបងប្រុសនិងក្រវ៉ាន់និងប្អូនស្រីរបស់ក្រវ៉ាន់ជួយរៀបចំផងដែរហើយក្រោយមកសម្បូរក៏បានឡើងម៉ូតូទៅបន្ទប់ជួលរបស់គេវិញទៅចាប់តាំងពីថ្ងៃនោះមកធីតាក៏បានស្នាក់នៅបន្ទប់ជួលនៅក្នុងផ្ទះចាស់នោះជាមួយនឹងក្រវ៉ាន់និងប្អូនស្រីរបស់ក្រវ៉ាន់នៅរៀងរាល់យប់ធីតាតែងតែឮសត្វតុកែយំនៅតាមជញ្ជាំងផ្ទះហើយឆ្កែលូនៅក្បែរផ្ទះចាស់នោះ
ហើយជួនកាលក៏មានសត្វលលកខ្មោចយំនៅលើចុងដូងក្បែរផ្ទះនោះផងដែរនៅយប់ដំបូងធីតាបានសួរទៅកាន់ក្រវ៉ាន់អំពីរឿងរ៉ាវឆ្កែលូនិងសំឡេងសត្វលលកខ្មោចយំនោះតែក្រវ៉ាន់បាននិយាយថានៅទីនេះគឺបែបនេះហើយនៅយូរទៅនាងនឹងទម្លាប់ហើយធីតាទោះជាបានឮក្រវ៉ាន់និយាយបែបនេះក្តីក៏នៅតែមិនមានចិត្តស្ងប់នោះឡើយគឺនាងនៅតែមានការចម្លែកនៅក្នុងចិត្តជានិច្ចក៏ប៉ុន្តែនាងមិនដែលប្រទះឃើញភាពខុសប្លែកផ្សេងពីនេះទៀតឡើយនៅក្នុងអំឡុងពេលដែលនាងស្នាក់នៅទីនោះរហូតដល់កាលវេលាយប់មួយនាងបានយល់សប្តិឃើញនារីម្នាក់មានសម្លៀកបំពាក់ក្រហមអង្គុយនៅលើជញ្ជាំងបន្ទប់ទឹករបស់នាងទម្លាក់សក់មកលើការ៉ូយ៉ាងវែងអន្លាយគ្របមុខជិតហើយចង្អុលមុខនាងពេលដែលនាងកំពុងតែដេករំពេចនោះមនុស្សស្រីនោះក៏ងើបមុខឡើងពុទ្ធោនាងគឺជាខ្មោចដែលមានទឹកមុខសុទ្ធតែឈាមហូរសស្រាក់ហើយមានភ្នែកលៀនថ្លែសម្លៀកបំពាក់របស់ខ្មោចនេះរញ៉េរញ៉ៃហើយមិនមែនជាសម្លៀកបំពាក់មនុស្សសម័យនេះនោះទេតើនាងគឺជាខ្មោចឬក៏ជាអ្វីទៅណោហេតុអ្វីក៏មុខនាងអាក្រក់អីយ៉ាងនេះធីតាភ័យញ័រអស់ជើងដៃរហូតដល់នាងភ្ញាក់ពីដំណេកហើយក្រឡេកទៅមើលលើក៏មិនឃើញមានអ្វីឡើយក៏ប៉ុន្តែការសម្លឹងទៅមើលកន្លែងដែលនាងទើបតែបានយល់សប្តិឃើញនៅកណ្ដាលយប់បែបនេះធ្វើឲ្យនាងមានអារម្មណ៍ព្រឺសម្បុរជាខ្លាំងព្រោះថាកន្លែងនោះងងឹតហើយមើលទៅគួរឲ្យខ្លាចខ្លាំងណាស់សម្រាប់នាងនៅពេលនេះដោយសារតែសំឡេងឆ្កែលូផងធ្វើឲ្យនាងទ្រាំមិនបានក៏ប្រញាប់ទាញភួយយកមកគ្របលើខ្លួននាងយ៉ាងជិតហើយសំងំគេងបាត់ទៅរីឯពីរអ្នកបងប្អូននោះក៏គេងលក់យ៉ាងស្កប់ស្កល់មិនបានដឹងអ្វីដែលកំពុងតែកើតឡើងនោះឡើយនៅក្នុងផ្ទះនេះមានក្មេងស្រីម្នាក់ដែលជាកូនស្រីរបស់ម្ចាស់ផ្ទះដែលបានចងកសម្លាប់ខ្លួនដោយមិនដឹងមូលហេតុកាលពីសម័យយូរលង់ណាស់មកហើយដោយខ្មោចនោះคล้ายជាខ្មោចតៃហោងចាំផ្ទះនោះរហូតដល់ម្ចាស់ផ្ទះដែលជាក្រុមគ្រួសាររបស់នាងនៅមិនបានក៏លក់ផ្ទះនេះបន្តគ្នាជាច្រើនជំនាន់មកហើយក៏ប៉ុន្តែអ្នកទិញក្រោយមិនបានដឹងអំពីប្រវត្តិនោះទេហើយក៏មិនខ្វល់ថាប្រវត្តិផ្ទះនេះយ៉ាងណានោះដែរពោលគឺពួកគេមិនបានទិញនៅដោយខ្លួនឯងនោះទេតែជាធម្មតាពួកគេទិញដើម្បីទុកជួលហេតុនេះពួកគេក៏មិនចាំបាច់អីនឹងគិតច្រើនអំពីប្រវត្តិផ្ទះនេះផងដែរហេតុនេះហើយអ្នកដែលមកជួលផ្ទះនេះហើយមិនបានជូតសម្អាតឲ្យបានត្រឹមត្រូវជាទូទៅនៅមិនបានយូរនោះទេគឺតែងតែត្រូវខ្មោចនេះលងហើយពន្យល់សពអាក្រក់ទៀតផងជួនកាលក៏មានរត់ចោលផ្ទះទាំងយប់ផងដែរដូចដែលនៅក្នុងកាលវេលាយប់មួយដែលមានបុរសម្នាក់មកជួលបន្ទប់នៅក្នុងផ្ទះនេះដើម្បីស្នាក់នៅធ្វើការនៅក្រុងភ្នំពេញនេះតែក៏ត្រូវខ្មោចនេះលងដោយឲ្យឃើញរូបស្រស់តែម្ដងនៅកណ្ដាលអាធ្រាត្រយប់ស្ងាត់កាលនោះបុរសនោះកំពុងតែគេងនៅលើគ្រែក្នុងបន្ទប់នោះហើយគាត់ក៏បានយល់សប្តិឃើញថាខ្មោចនោះបានមកអង្គុយនៅនឹងចុងជើងរបស់គាត់ហើយកេះជើងរបស់គាត់ដោយគាត់រមាស់ជើងខ្លាំងពេកគាត់ក៏ភ្ញាក់ពីក្តីស្រមៃក៏ប៉ុន្តែអ្វីដែលគាត់កំពុងស្រមៃនោះវាគឺជាការពិតគាត់បានឃើញខ្មោចនោះកំពុងតែនៅឯចុងជើងរបស់គាត់ហើយមានសក់យ៉ាងវែងអន្លាយស្លៀកឈុតក្រហមហើយងើយមុខមករកគាត់ដោយមានទឹកមុខគួរឲ្យភ័យខ្លាចបំផុតបុរសនោះគ្រាន់តែឃើញភ្លាមក៏មិនបងអង់យូរឡើយគាត់ក៏ប្រញាប់លោតចេញពីលើគ្រែហើយបើកទ្វារបន្ទប់ចេញពីផ្ទះនោះទាំងយប់ដោយមិនបានយកសូម្បីរបស់របររបស់គាត់ចេញពីផ្ទះនោះសោះឡើយ
ហើយចាប់តាំងពីថ្ងៃនោះមកបរោះនោះស្បត់ថាលេងទៅផ្ទះនោះទៀតហើយអីវ៉ាន់របស់គាត់ទាំងប៉ុន្មានក៏គាត់មិនបានយកចេញមកដែរចំណែកឯអ្នកជួលក្រោយទៀតក៏ចេះតែជួបប្រទះរឿងស្រដៀងគ្នានេះដែរដែលខ្មោចនេះលងរហូតអ្នកខ្លះមិនខ្ចីទាំងចុះកម្មចិន្តាផងគឺលោតពីលើផ្ទះចុះមកក្រោមតែម្ដងចំណែកឯក្រវ៉ាន់វិញហេតុតែខ្លួនជាមនុស្សស្រីដែលចូលចិត្តរៀបចំផ្ទះសម្បែងនៅពេលដែលនាងរស់នៅក្នុងផ្ទះនេះពីអ្នកបងប្អូនរបស់នាងក៏មិនដែលបានជួបប្រទះរឿងទាំងនេះឡើយថ្ងៃមួយសម្បូរដែលជាបងប្រុសរបស់ធីតាមានអារម្មណ៍ថាអស់កម្លាំងខុសធម្មតាគេក៏បានសុំច្បាប់ធ្វើការបាន2-3ម៉ោងដើម្បីសម្រាកក៏ប៉ុន្តែដោយគេខ្លាចក្រែងមានបញ្ហាខ្យល់គោព្រោះគេនៅផ្ទះម្នាក់ឯងគេក៏បានហៅធីតាឲ្យកោសខ្យល់ឲ្យដោយគេបានមកសម្រាកយកកម្លាំងនៅផ្ទះចាស់ដែលធីតាកំពុងតែស្នាក់នៅនោះលុះកោសខ្យល់សពគ្រប់អស់ហើយគេក៏ដេកលក់ទៅរីឯធីតាក៏ត្រូវទៅធ្វើការវិញដែរព្រោះគេបានសុំថៅកែថាមកកោសខ្យល់ឲ្យបងប្រុសរបស់គេតែ1ម៉ោងតែប៉ុណ្ណោះពេលដែលកំពុងតែដេកមិនទាន់ទាំងលក់ផងនោះសម្បូរក៏បានយល់សពដូចធីតាដែរដែលគេបានឃើញខ្មោចស្រីស្លៀកសម្លៀកបំពាក់ក្រហមនោះអង្គុយនៅលើជញ្ជាំងបន្ទប់ទឹកនោះទម្លាក់សក់យ៉ាងវែងអន្លាយចុះមកក្រោមសម្បូរឃើញហើយភ័យរហូតភ្ញាក់ពីគេងហើយក៏រត់ចុះពីលើផ្ទះនោះទៅធ្វើការដើម្បីបំពេញម៉ោងរបស់គេវិញទៅដោយគេសន្មត់ថាវាជាការយល់សប្តិអាក្រក់តែប៉ុណ្ណោះទោះបីជាយ៉ាងណាក៏ដោយគេក៏បានយករឿងរ៉ាវនេះទៅប្រាប់ដល់បងប្អូនក្រវ៉ាន់និងធីតាដែលកំពុងតែរស់នៅក្នុងផ្ទះចាស់បុរាណនេះដែរក៏ប៉ុន្តែបងប្អូនក្រវ៉ាន់មិនជឿនោះឡើយចំណែកឯធីតាវិញក៏មានអារម្មណ៍ខ្លាចខ្លះដែរតែនាងក៏ចាត់ទុកថានោះគឺមកពីបងប្រុសរបស់នាងឈឺហើយក៏មមាយល់សប្តិអាក្រក់តែប៉ុណ្ណោះយ៉ាងណាក៏ដោយនាងបានប្រាប់ឲ្យបងប្រុសរបស់នាងសាកទៅមើលគ្រូទាយអំពីផ្ទះដែលនាងកំពុងតែស្នាក់នៅនេះដែរលុះស្អែកឡើងសម្បូរបានហៅម៉ូតូឌុបឡើងទៅផ្ទះគ្រូទាយម្នាក់ដែលរស់នៅក្នុងទីក្រុងភ្នំពេញលុះក្រោយមកទៀតទើបគេដឹងរឿងរ៉ាវតាមរយៈគ្រូទាយនោះថានៅក្នុងផ្ទះនោះមានខ្មោចស្រីម្នាក់ដែលបានចងកសម្លាប់ខ្លួនហើយបានคล้ายទៅជាខ្មោចដែលនៅចាំផ្ទះនោះហើយបន្ទប់ដែលធីតាស្នាក់នៅនោះគឺជាបន្ទប់ដែលខ្មោចនោះចងកនោះហើយគ្រូទាយបានបង្គាប់ឲ្យសម្បូរទៅហៅប្អូនស្រីរបស់ខ្លួនចេញជាប្រញាប់ព្រោះខ្មោចស្រីនោះហាក់មិនពេញចិត្តនឹងធីតាឡើយដោយហេតុថាខ្មោចនោះអនុញ្ញាតឲ្យមនុស្សកេងក្រេរបស់នាងតែ2នាក់នោះទេព្រោះក្រេនោះគឺជាក្រេបុរាណរបស់នាងធ្លាប់កេងបើកេងលើសចំនួនក្រេនោះអាចនឹងបាក់ដែលធ្វើឲ្យខ្មោចនេះខឹងសម្បារឹតតែខ្លាំងលុះបានដឹងរឿងរ៉ាវសពគ្រប់អស់ហើយសម្បូរក៏មិននៅបង្អង់យូរឡើយគេក៏បានឡើងម៉ូតូឌុបយ៉ាងប្រញាប់ហើយសម្ដៅទៅរកធីតានៅឯផ្ទះចាស់នោះពេលទៅដល់គេក៏បានប្រាប់រឿងរ៉ាវដល់បងប្អូនក្រវ៉ាន់និងធីតាដើម្បីឲ្យពួកគេរើចេញពីទីនេះជាបន្ទាន់ក៏ប៉ុន្តែបងប្អូនក្រវ៉ាន់មិនជឿរឿងនេះឡើយដោយហេតុថាពួកគេនៅទីនេះយូរឆ្នាំមកហើយមិនដែលឃើញមានរឿងអ្វីកើតឡើងឡើយហេតុនេះហើយពួកគេក៏មិនចាកចេញតាមធីតានោះទេក៏ប៉ុន្តែពួកគេក៏បានសុំម្ចាស់ផ្ទះដើម្បីរើទៅបន្ទប់មួយដែលនៅទល់មុខគ្នានោះនៅពេលដែលពួកគេរស់នៅក្នុងបន្ទប់ទល់មុខនោះបានមួយរយៈម្ចាស់ផ្ទះជួលក៏បានជួលមនុស្សឲ្យមកលាបថ្នាំបន្ទប់ដែលមានខ្មោចនៅនោះឡើងវិញនៅពេលដែលកំពុងលាបថ្នាំឡើងវិញនោះចៃដន្យក្រវ៉ាន់និងប្អូនស្រីមិនបានទៅធ្វើការនោះទេក៏បានជជែកលេងជាមួយពូដែលជាជាងលាបពណ៌នោះព
ពូនេះបានរៀបរាប់ប្រាប់អ្នកទាំងពីរអំពីរឿងរ៉ាវទាំងអស់ដែលបានកើតមានឡើងនៅក្នុងផ្ទះនេះព្រោះគាត់រស់នៅផ្ទះនេះតាំងពីតូចហើយគាត់ក៏បានដឹងរឿងរ៉ាវនេះតាមដំណាលពីចាស់តគ្នាថាគាត់មិនបានដឹងថាម្ចាស់ផ្ទះដំបូងបង្អស់របស់ផ្ទះនេះនៅទីណានោះទេក៏ប៉ុន្តែផ្ទះនេះបានផ្លាស់ប្ដូរម្ចាស់ជាច្រើនមកហើយចាប់តាំងពីគាត់នៅតូចមកម្លេះក៏ព្រោះតែអ្នកទាំងនោះរស់នៅផ្ទះនេះមិនបាននោះឡើយមានម្ដងនោះអ្នកដែលបានទិញផ្ទះនេះមុនម្ចាស់ផ្ទះចុងក្រោយដែលបានជួលផ្ទះឲ្យអ្នកទាំងពីរនេះបាននិមន្តលោកឲ្យមកសូត្រមន្តដែរក៏ប៉ុន្តែដោយសារតែខ្មោចនេះលងស្ដែងពេកគឺថាធ្វើឲ្យលោកឃើញទាំងរូបស្រស់ហើយឲ្យឃើញតែលោកបងទេទើបលោកបងទ្រាំមិនបានក៏លោតផ្លោះពីលើផ្ទះមកហើយរត់ទៅវត្តទាំងព្រឹកទៅសូម្បីម្ចាស់ផ្ទះហៅយ៉ាងណាក៏មិនឈប់ដែរគាត់ថែមទាំងបានបន្តទាំងសម្ដីលេងសើចផងថាកម្មចិន្តានេះមិនសូវមានអ្នកចុះតាមដំណើរនោះទេជាទូទៅអ្នកដែលត្រូវខ្មោចលងគឺតែងតែទៅផ្លូវកាត់គឺលោតរំលងវាតែម្ដងគាត់ថាខ្មោចនេះមិនលងអ្នកដែលមកថែរក្សាផ្ទះនេះទេជាទូទៅគេលងតែមនុស្សណាដែលប៉ះពាល់សម្ភារៈរបស់គេតែប៉ុណ្ណោះគាត់ថែមទាំងបាននិយាយបន្តទៀតថាហេតុតែខ្មោចនេះមិនលងអ្នកទាំងពីរនេះព្រោះតែអ្នកទាំងពីររស់នៅទីនេះហើយមិនដែលប៉ះពាល់ដល់របស់ទ្រព្យគេហើយថែមទាំងចេះជូតសម្អាតរបស់ទាំងនោះទៀតផងអ្នកទាំងពីរអ្នកបងប្អូនស្ដាប់ហើយមានអារម្មណ៍ភ័យជាខ្លាំងហេតុតែខ្លួនរស់នៅជាមួយនឹងខ្មោចនេះយូរមកហើយក៏ប៉ុន្តែមិនបានដឹងថាខ្មោចនៅក្បែរខ្លួនសោះអ្វីដែលពួកគេឆ្ងល់នោះគឺថាហេតុអ្វីបានជាជាងលៀបពណ៌នេះដឹងរឿងរ៉ាវខ្មោចនេះច្រើនដូច្នេះដោយឆ្ងល់ក្នុងចិត្តយ៉ាងនេះក្រវ៉ាន់ដែលជាបងស្រីក៏សួរឡើងថាហេតុអ្វីបានជាលោកពូដឹងរឿងរ៉ាវនេះច្រើនយ៉ាងនេះលោកពូនោះក៏ឆ្លើយនៅចម្លើយដ៏គួរឲ្យរន្ធត់មួយថាព្រោះពូអាចនិយាយឆ្លើយឆ្លងជាមួយនឹងខ្មោចនេះបានហើយក៏អាចមើលឃើញខ្មោចនេះនៅក្នុងផ្ទះនេះដែរឥឡូវនេះគេកំពុងតែឈរនៅពីក្រោយខ្នងអ្នកទាំងពីរហើយញញឹមមករកអ្នកទាំងពីរឮដូច្នេះអ្នកទាំងពីរបងប្អូនស្រាប់តែមានអារម្មណ៍ត្រជាក់ពេញខ្លួនមួយរំពេចហើយក៏សម្រេចចិត្តចូលទៅក្នុងបន្ទប់រៀបចំសម្លៀកបំពាក់របស់ខ្លួនហើយលាលោកពូនោះដើម្បីចាកចេញទៅរកបន្ទប់ជួលថ្មីព្រោះគេបានដឹងថាគេមិនអាចរស់នៅទីនេះទៀតបានឡើយដោយហេតុថាគេបានដឹងរឿងរ៉ាវរបស់ខ្មោចនេះអស់ទៅហើយចំណែកឯផ្ទះនោះក្រោយពីបងប្អូនក្រវ៉ាន់ចាកចេញទៅពុំមានអ្នកណាជួលទៀតឡើយរហូតដល់ម្ចាស់ផ្ទះសម្រេចបិទស្លាកលក់ចោលទៅក៏ប៉ុន្តែផ្ទះនេះទោះជាលក់យ៉ាងណាក៏លក់មិនដាច់នោះឡើយដោយហេតុថាគេគ្រប់គ្នាឃើញវាជាផ្ទះចាស់បុរាណហើយក៏ចាស់ទ្រុឌទ្រោមថែមទៀតផងហេតុនេះហើយពុំមានអ្នកណាចង់ទិញផ្ទះបែបនេះឡើយរហូតដល់រយៈពេលកន្លងទៅយូរឆ្នាំផ្ទះនេះក៏ត្រូវបិទទ្វារទុកចោលរហូតមកដល់សព្វថ្ងៃនេះទៅលោកអ្នកទស្សនាជាទីរាប់អានរឿងខ្មោចក្នុងផ្ទះចាស់សូមបញ្ចប់ដោយបរិបូរត្រឹមតែប៉ុណ្ណេះនិទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងបើលោកអ្នកចង់តាមដានទស្សនានៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនានៅរឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារបើលោកអ្នកមានរឿងនិទានចង់បង្ហាញស្នាដៃសូមផ្ញើរឿងទាំងនោះទៅកាន់ Facebook Page របស់ Channel និទានរឿងខ្មែរដែលមានឈ្មោះថានិទានរឿងខ្មែរសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពសូមអរគុណនិងសូមគោរពលា